ឯអគ្គរដ្ឋទូតថ្មីរបស់សាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាលោកវ៉ាវិនពិនបានអញ្ជើញជួបបង្ហាញមុខចំពោះសម្ដេចថាបតីនាយករដ្ឋមន្ត្រីនៅថ្ងៃទី22កក្កដាឆ្នាំ2024នេះវាមានសន្តិភាពលោកវ៉ាវិនពិនដែលគេដាក់ឈ្មោះអ្នកចំបាំងចចគឺជាអ្នកការទូតដ៏ឆ្នើមមួយរូបរបស់ប្រទេសចិនអប្សរណិតនិងមានសេចក្តីអរិយកាអគ្គរដ្ឋទូតថ្មីរបស់សាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាលោកវ៉ាវិនពិនបានអញ្ជើញជួបសម្ដេចថាបតីនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី22កក្កដាឆ្នាំ2024ដែលជាការបង្ហាញមុខនិងជាជំនួបលើកដំបូងហើយក្រោយការប្រគល់សាតាំងថ្វាយព្រះមហាក្សត្រខ្មែរតាំងពីសប្តាហ៍មុននោះមកសម្ដេចថាបតីហ៊ុនម៉ាណែតបានបង្ហាញការជឿជាក់ថាក្នុងបេសកកម្មការទូតរបស់លោកវ៉ាងវិនពិនទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការកម្ពុជាចិននឹងកាន់តែត្រូវបានពង្រឹងនិងពង្រីកបន្ថែមទៀតលោកអយ្យកៈរដ្ឋទូតថ្មីនៃប្រទេសចិនបានសម្ដែងការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការសម្រេចបាននូវសមិទ្ធផលថ្មីៗបន្ថែមទៀតជូនប្រជាជននិងប្រទេសកម្ពុជាលោកអយ្យកៈរដ្ឋទូតចិនបានសម្ដែងក្តីជឿជាក់ថាក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្ដេចថាបតីកម្ពុជានឹងមានការអភិវឌ្ឍរីកចម្រើនខ្លាំងក្លាបន្ថែមទៀតហើយជីវភាពរស់នៅរបស់ប្រជាជនកម្ពុជានឹងត្រូវបានលើកកម្ពស់បន្ថែមទៀតផងដែរលោកវ៉ាងវិនពិនដែលជាអតីតអ្នកនាំពាក្យក្រសួងការបរទេសចិនត្រូវបានគេដាក់រហស្សនាមលោកថាជាអ្នកចម្បាំងចចកដោយសារតែសម្ដីដ៏ម៉ឺងម៉ាត់របស់លោកហ៊ាននិយាយរិះគន់និងវាយប្រហារដាក់លើបណ្ដាប្រទេសលោកខាងលិចនិងប្រទេសជប៉ុនក្នុងរយៈពេល4ឆ្នាំដែលលោកជាមន្ត្រីនាំពាក្យនៅក្នុងក្រសួងការបរទេសចិននោះលោកអយ្យកៈរដ្ឋទូតដែលមានរហស្សនាមអ្នកចម្បាំងចចកបានបង្ហាញការបដិញ្ញាចិត្តចំពោះសម្ដេចថាបតីក្នុងការបន្តជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំនិងប្រកបដោយផ្លែផ្កាបន្ថែមទៀតសម្ដេចថាបតីហ៊ុនម៉ាណែតនិងលោកអយ្យកៈរដ្ឋទូតក៏បានសម្ដែងការពេញចិត្តនិងបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះទំនាក់ទំនងដ៏យូរលង់និងរឹងមាំរវាងប្រទេសទាំងពីរព្រមទាំងបានផ្លាស់ប្ដូរយោបល់និងពិភាក្សាអំពីការបន្តជំរុញការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំលើគ្រប់វិស័យដែលរួមមានជាអាទវិស័យការពារជាតិនិងសន្តិសុខវិស័យធម្មពលវិស័យទេសចរការតភ្ជាប់រវាងប្រជាជននិងប្រជាជនវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មវិស័យកសិកម្មនិងកិច្ចសហប្រតិបត្តិការច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យានិងច្រករបៀងមជ្ឈានិងអង្គរលោកវ៉ាងវិនពិនក្រោយការប្រគល់សារតាំងរួចមកលោកបានអញ្ជើញជួបសម្ដែងការគួសមចំពោះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៅថ្ងៃទី18កក្កដានិងអញ្ជើញចូលរួមក្នុងពិធីប្រសិទ្ធនាមដាក់ឈ្មោះផ្លូវខ្សែក្រវ៉ាត់ក្រុងទី3ជាផ្លូវឈ្មោះមហាវិថីស៊ីជីនពីងដែលមានប្រវែង753គីឡូម៉ែត្រនៅថ្ងៃទី19កក្កដាប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មកំពូលរបស់ប្រទេសកម្ពុជាខណៈប្រទេសឈរលំដាប់ទី2គឺវៀតណាមនិងបន្ទាប់មកមានសហរដ្ឋអាមេរិកថៃនិងជប៉ុនទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាចិនក្នុងរយៈពេល5ខែឆ្នាំ2024សម្រេចបានជាង 5,990 ពាន់លានដុល្លារកើនឡើង 18% បើប្រៀបធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2023